Hello, សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំមានកម្លាំងមួយដែលចង់ចែករំលែកទាំងអស់គ្នាដែលវិធីសាស្ត្រនៃការបង្កើត Apple ID ដែលខ្លួនឯងមិនចាំបាច់ទៅជាងអស់លុយដូច្នេះទៅជាដំបូងយើងត្រូវរមើល Safari អូខេហើយចូលទៅក្នុងសូវពាក្យថា GmailGmail, yes. Nên tuần Gmail hả, dừng chơi Gmail hả. Dừng cắt Gmail thầm mấy mùi sân làm bay bà cắt đẹp hỏi đi màn. Còn bao nhiêu chị phẹt chụp phần mùi Gmail chạc chứ nha. Gmail chạc chứ anh chụp phẹt phần mùi FC, FC nha. Ê, sao lại cột mùi. Dừng chơi. Lại cột mùi đọc tí. Chạy cột cao mùiโอเคเตรียมตัวดีมั้ยโอเคตรังตรึเนี่ยอาศัยฐานដែលយើងនេះជាอาศัยฐานដែលយើងត្រូវដាក់ដើម្បីពេលថាយើងបាត់ពីកូនបាត់អីចឹងទៅយើងឲ្យវា0ឲ្យអរំខំធ្វើចិត្តរឹងខ្មែរគេខែនេះជាកំពងអូខេអស់សិនទៅពេលមួយទៀតតែទ្រាំទ្រាំទៅធ្វើមិនបានសូមគេយើងតែងតាំងទុកនេះโอเคยกโปรมาเอ๊ะแลกคันมันเป็นคุยอ่านได้บ่มีเปิ้ลเด้ก็บ่ได้อ่านก็ได้มันขวลก็มันอ้ายถ้าเก้คงเจ๊แต่ตรอมตรอมเติ้ทําบ่บ้าอยู่สอละเก้คมีอย่างนั้นอยู่ที่อินเทอร์เน็ตขวนเยอะโอเคมันดึงไปตัวพี่มาแล้วเติ้ลโอเคนูเจนทําไมออยโอเคจริงไอ้จีมานี่โอเคเรียบร้อยแล้วต่อยังโจทย์ตัวក្នុង App Store ให้เจอยก App 1ได้ฟรีอ่ะยก App นั้นได้กดเลยยก App ฟรีเงินต่อมวยจ้ะเงินต่อมวยจ้ะโอเคนี่จะมาเกรดนิวกับพอไอดีนี่นี่ยังไวกินอะไรยังประกันมันเถอะเซรายร้อน90บูนชิมาโอเคโอเคគេក៏យើងត្រូវដាក់អក្សរធំដំបូងគេនេះក៏លោកគេដាក់អក្សរធំគេដាក់អក្សរតូចគេក៏ដាក់ដំបូងអូខេយើងចុចអូខេជុចជុចជុច and condition នេះមកវិញនេះពេលយើងចេញចេញចេញយើងចុចថយថយយើងចុចភេទយើងចុច Mr. មក Yes First name ជារីអរគុណមិនខ្វល់ក៏មិនអាចថាគេអូខេស៊ូចេះតែទ្រាំទ្រាំទៅមិនបាននេះខាងណាដែរខ្លួនយើងតាមយ៉ាងអស់គ្នាកៅដូស៊ីមួយនឹងជួយឆ្លងទៅទៅបានជាមួយចេះហើយក៏បានដែរយើងទៅឆ្លងនេះយើងស្រឡាញ់ចេះតែចុចចុចទៅអូខេទីបានអូខេនេះโอเคเป็นเจนใจโอ้โห
យើងចុចយកមិនកុំឲ្យយើងអត់មានលុយអ្នកខាងមានវីសាខាត Master Card បើសិនមានក៏ដាក់ Credit and Debit Card ហើយទៅហើយយើងយក Street មកដាក់ធ្វើកាពីមក Street នឹងវាមិនសខាតែទ្រមទ្រមទៅធ្វើមិនទៅទៀតអូខេតែគេតែតែរួមតាំងពីដល់រត់មកកំព្រីឃើញយើងដូចខ្ញុំគេមិនខ្វល់ក៏មិនអាចថាគេខុសតែទ្រមទ្រមទៅធ្វើមិនបើយើងស្រឡាញ់គេ Postcode គេទៅណាដែរមកទៀងអូខេលេខទូរស័ព្ទនេះជិះទូរស័ព្ទនេះជិះទូរស័ព្ទបនទោះធ្វើមិនយើងស្រឡាញ់គេតែមកតាមពេកបីអ៊ីនធឺណិតវាដារៀងតែតែបន្តិចយូរបន្តិចចាំបន្តិចនេះអូខេអញ្ចឹងវាផ្ញើលេខកូដទៅជាម៉ាប់របស់យើងដូច្នេះយើងត្រូវចាញ់វាទៅនេះអូខេនេះជាលេខកូដដែលផលផ្ញើមកអូខេគឺសាប់មួយ error យើងតើសាប់នេះមួយទៀតចាំកូដអូខេយើងវាយតាមលេខកូដដែលផ្ញើមកមិញមកអូខេ verify យមកចេះស្រាស្រីទៅអស់ចា៎នេះអូខេបាយរងចាំ2 3នាទីដើម្បីអូខេនេះ complete apply ID complete ជោគអូខេពេលដែលយើងបង្កើតរួចហើយវានឹងចូលមកក្នុងនេះតែម្ដងនេះចូលមកក្នុង App Store របស់យើងតែម្ដងខំយើងតែម្ដងអូខេនេះចូលមកតែម្ដងដូច្នេះបងប្អូនមានចំណងទៅនឹង apply IDការបង្កើតវាតែវាអាចរីអាចខមមិននៅក្នុងវីដេអូបន្តបានអរគុណដល់មានកំហុសជួយទៅទៅ